យុវជនស្ម័គ្រចិត្តប្រមាណ500នាក់ចេញដំណើរទៅកាន់ខេត្តសៀមរាបត្រៀមព្រឹត្តិការណ៍អង្គរសង្គ្រាន្តនាពេលខាងមុខនេះនាព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2023អាយដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានអញ្ជើញជូនដំណើរយុវជនស្ម័គ្រចិត្តនៃព្រឹត្តិការណ៍អង្គរសង្គ្រាន្តដែលបានរៀបចំឡើងនៅបរិវេណកោះពេជ្រដោយយុវជនស្ម័គ្រចិត្តប្រមាណ500នាក់បានចេញដំណើរទៅកាន់ខេត្តសៀមរាបដើម្បីត្រៀមខ្លួនក្នុងការទទួលបងប្អូនជាទេសចរជាតិនិងអន្តរជាតិដែលនឹងចូលរួមព្រឹត្តិការណ៍អង្គរសង្គ្រាន្តឆ្នាំថ្មីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2023នេះគូបញ្ជាក់ថាឆ្នាំ2023នេះក៏ជាខួប10ឆ្នាំនៃមហាព្រឹត្តិការណ៍ដ៏អស្ចារ្យនេះផងដែរដែលក្រុមការងាររៀបចំបានខិតខំប្រឹងប្រែងសម្រាំងនិងបង្កើតនូវផ្ទាំងទស្សនីយភាពនិងការច្នៃប្រឌិតជាច្រើនដើម្បីជាចំណ័យអារម្មណ៍ថ្មីប្លែកជាច្រើនសម្រាប់អ្នកចូលទស្សនាដើម្បីស្វាគមន៍ទេវតាឆ្នាំថ្មី